បាទសូមគោរពជំរាបសួរបងប្អូនម៉ែបងប្អូនម្ដាយនិយមនឹងតាមដានស្ដាប់ចំណេះដឹងបែបផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបាទស្ងាត់ស្ងាត់តារាចម្រៀងបាក់ខាត់ចែមបាទប្រកាសបើកផលិតកម្មបាទផ្ទាល់ខ្លួននិងនាំកូនកូនទាំង4ធ្វើជាតារាចម្រៀងបាទជាដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលសម្រាប់ទស្សនិកជនបាទអ្នកគាំទ្របន្ទាប់ពីតារាចម្រៀងប្រុសសម្លេងផ្អែមស្រទន់បាក់ខាត់ចែមប្រកាសបើកផលិតកម្មផ្ទាល់ខ្លួនដែលនឹងដំណើរការក្នុងពេលឆាប់ឆាប់ខាងមុខនេះបើក្រៅពីប្រកាសបើកផលិតកម្មផ្ទាល់ខ្លួនខាត់ចែមថែមទាំងបានទម្លាយថានៅក្នុងផលិតកម្មថ្មីឈ្មោះថាបាខានចែមបាទ production នឹងមានកូនកូនបាទរបស់លោកទាំង4គឺជាតារាចម្រៀងប្រចាំផលិតកម្មផងបាទជាការពិតកន្លងមកមហាជនអ្នកគាំទ្រវិស័យចម្រៀងភាគច្រើនបានជ្រាបមកហើយថាកូនកូនរបស់តារាចម្រៀងខាត់ចែមសុទ្ធតែមានទេពកោសល្យផ្នែកសិល្បៈបាទមិនថាច្រៀងរាំឬក៏លេងឧបករណ៍តន្ត្រីនោះទេគឺសុទ្ធសឹងតែទទួលបានការកោតសរសើរអំពីសំណាក់ទស្សនិកជនបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា